ពេលឥឡូវខ្ញុំថតបងប្អូនអរគ្នាខ្ញុំគេងចិត្តនឹងដែរនោះ អើ មកចំមិនមករំខានក្តីសុខប៉ាម៉ាក់ខ្ញុំអញ្ចឹង អើយតែអញមកដេកហ្មងមើល អីយេណោទៀត ដេក ដាក់កណ្ដាលហើយខ្នើយហ្នឹងហ៎អើយយឺ ឈឺអឺ មក បាញ់លងនេះទៅដល់គាត់ទៅព្រមទៅគេចិត្តបែង អូន ហើយ ប្តីហួងនេះនិយាយមែនតើ ឥឡូវនិយាយគ្នាតោះនិយាយគ្នា អត់ទេស្អុយប្តីនេះតែអ៊ំដេកកដាខ្ញុំដេកខាង អត់ទេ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  អត់ពូមាត់ពូអីចាញ់អត់ទេស្អុយប្តីពូមាត់ចាញ់តាខ្ញុំអប់ហ្នឹងកុហកខ្ញុំរហូត និយាយជឿស្អប់ហើយកុហករហូតបាញ់សន្យាមើល ហេចាស់ជួ អឺ យ៉ាតាយ៉ា ខឹងប្តីជួបបរិយប្រពន្ធអត់ឲ្យដេកចិត្តអ៊ំមិនបដៅប៉ានេះមើលអ៊ំ អូតាទៅផ្ទះតាមកដេញណាអញផ្ទះមាត់បែកហ្មង អឺ ចាំមើល ចាស់ឈប់ជួហើយ អើជាមួយអញឯងយ៉ាត់និយាយភូតហ្នឹងមកហើយហេហេភូតញយហើយឈប់ហើយការហួយឈប់ហើយការហួយនឹងដែរ ពេលអាពេលមិនទាន់បានធ្វើជាប្រិយប្រពន្ធឈប់ហើយឈប់ហើយដល់ពេលគេការជាមួយហើយចូលមកដល់ផ្ទះជក់ដដែលគេម៉ាក់ ធំលិនប្តី ណ៎អីមកប៉ាម្លាយគ្នា អូនអុយប្តីមែនតា អូអូទៅវិញប្តី អុយប្តី ចាយឡើ លាក់អ៊ំឡើយចាំហើយយប់ហ្នឹង អុយប្តីហួង នឹងយាយអូនយាយអូនបែបត់ភ្នែកយាយអូនភ្នែក អើខ្ញុំចេះតែអត់ខ្វល់ទេ មានពីណាមកដេកទេដេកខេនោះទៅនោះ ចាំមកដេកចាំទៅនោះ ពីណាមកទេ មកឡើយមកអាបាតអីអីនេះ បាទ កងឡាន នេះគេមកគេងនេះនេះ អីអញ មកគ្នាច្រើនអត់មានកន្លែងគេខ្ញុំអូនអស់គ្នាតែអ៊ំខ្ញុំគេទុកបន្ទប់នេះ3នាក់ខ្ញុំណាអ៊ំខ្ញុំមកដែរខ្ញុំតែគេខ្ញុំគេងលុយអត់ដឹងទេប៉ាមកយាយមកយាយ មកយាយអត់រហូតទៅទៅ អើយយឺរឹង ធំលិនប្តី តែបាញ់បិទទាំងហើមហ្នឹងហើយអោបបានបិទទាំងហើមអោបបាន បាត់មាត់ហើយតា មិញយកប្តីឲ្យអាកូននោះយកទៅបោះចោលវាអត់ព្រមបោះចោលមែនអញ្ចឹងខ្ញុំអ្នកបោះចោលហើយទៀតយកលុយទៅទិញទៀតណាយកไปប្រើ យកបោកគេមកបោកអត់ដែរហើយយកលុយគេទៅទិញទិញទៅឲ្យទៀតអេ ច្រឡំកបោបមកម៉ាប់ យកមកយកមកฉันថាដូចមានតែ10000ទេ អូប៉ាគាត់យកច្រឡំកបោប្រពន្ធគាត់មែន អើ ហើយយកមកដាក់បន្ទប់យើងហើយកបោយើងទៅដាក់បន្ទប់គេ នៅគេណោះ ហើយដកលុយកបោគេទៅទីកន្លែងទៀតអូយបងប្អូនហើយចានេះមែនកំពូឪមែន ហើយតែរកឆ្នាំទៀតអត់មានឃើញឆ្នាំហើយកបោកនោះមានឆ្នាំមានលុយ ជួយគាត់តែថ្ងៃគាត់ទៅច្រឡំប្រពន្ធវិញគេតា ហើយមានតែលុយ10000ណាអូយយកទៅទិញហើយសងគេវិញហើយ បានសម្រាប់ហើយម៉ាក់ប៉ាគេងចិត្តគ្នាយាយមកមកយាយ មិន អូបងប្អូនអស់គ្នាចាញ់បោកគាត់ទាំងពីរណាមិញទៅពេលខ្ញុំអត់ថតគាត់និយាយថាអឺអូនឯងជឿគាត់ដែរអីតែតានឹងពិនកុហកជាងាប់អីនេះមិនចេះដឹងម៉ែឪអីទេណាតែគាត់កុហកគេពេកនេះកុហកទាំងយាយទៀតនេះយាយនឹងកាន់សិលកុហកយាយទៀត ហក់មែន គាត់ថាអត់ចោះសម្រងគ្នាអីចឹងណា បានពូណាស់ អើយប៉ាប៉ាគូណាប៉ាអញ្ចឹងសោះ លុយលុយប៉ុណ្ណា ប៉ាខ្ញុំខូចខ្លាំងហ៎ម៉ាក់ ខូច ខូចខ្លាំងហ៎មានតែចាប់គាត់បានស្រីអត់ អត់ហង គុំឆាតអីអត់ទេណា ញ៉ាំដែរឆែកទូរស័ព្ទគាត់ហ្នឹង អូត្រូវឆែក នេះលុយគេអស់ឡើយតានេះអត់កើតទេចាំហើយប៉ាមកឡើយគេងនេះដាក់ដៃเลยដាក់ចេះដាក់ដៃចេះហ្នឹងអោអាណែន I miss you. កុំអីកេងទៅបើគាត់ជក់បរិយ អេយើមកគេសុំសិនមកអត់ឃើញខ្ញុំនៅនឹងធ្វើដកដៃចេញរហូតបងប្អូនមើលនេះឥឡូវស្វីតមួយគ្នាចាថ្ងៃមករីរំបងប្អូនទាំងអស់គ្នាហើយប៉ាថាក្បាលមួយហេមើលតួខាងនេះតួនេះអត់គូចាតែពេលគឺនេះស្វីតហើយបងប្អូនទាំងអស់គ្នាប៉ាស្លាញ់ប៉ុនអត់ ឡាញ់តា ប៉ាស្លាញ់ប្តីអត់ ឲ្យបងឲ្យបងអូន ស្រឡាញ់ អេ ឲ្យតែកូនពេញចិត្ត ហ្នឹងហើយកងប្តីមួយមក ទេ អេយឺក្តីសុកប៉ាខ្ញុំមួងមួយយាយអា ឲ្យដល់បងអូនសុខស្រួលជាមួយគ្នាអស់មានទៅអីទេ ខ្ញុំមានស្អប់ពើអីគាត់ហ្នឹងហើយស្អប់តែគាត់និយាយ ដល់ជក់បើ ប៉ាខ្ញុំឥឡូវមានអូយសំតែប៉ាខ្ញុំចាស់ប៉ុណ្នេះមានប្រពន្ធក្មេងខ្ញុំនឹកស្មានសោះនឹកស្មានតែប៉ាខ្ញុំមានសំណាងណាស់នេះណាប៉ាប៉ាដែរគិតអត់ បើដែរ គិតថាបានយាយយាយយូរបាន យូហុក ហប់ណា យកបែកអា គាត់និយាយដែរគាត់ថាមិនសមណាបានជួបគ្នាដែរ ហើយឆ្ងល់មកអញគិតអីបានយកជីវិតមកឆាចាំងមួយប៉ាខ្ញុំ មានឆាចោលហ្នឹងយើងខំប្រឹងចាប់ដៃគ្នារស់ស៊ីទៅ អូ ចង់បានអីស្រួល ហល់ឲ្យច្រើនច្រើនទៅកូនខ្ចី ឲ្យតែមាន យឺប៉ាមូម៉ៅឡើយលឺកូនខ្ចីប៉ាខ្ញុំមិនទៅសោខ្ញុំខ្ចីលេងប៉ាឯងហើយទៅប៉ាឯងឲ្យខ្ញុំខឹងអើយខឹងយប់មិញ អត់កណាញ់ទេរឿងលុយកាក់កូនចៅអត់កណាញ់ អេយឺ ខ្លាចទៅឲ្យអ្នកផ្សេង អេយឺប៉ាកុំក្តាច់ប្រពន្ធមើល ព្រោះតាអូនមិនដឹងឯងកំរិះតិចទៅ ប្តីយើងតាបងប្អូនទាំងអស់គ្នានេះគូស្នេហ៍នៅគិរីរម្យនេះមានភ្លៀងលលឹមលលឹមតិចតិចចាអូយចង្រៃអីខ្ញុំអត់មានបន្ទប់ដេកចាខ្ញុំមកគេងមួយប៉ាម៉ាក់នេះអូយថតប៉ាម៉ាក់ស្វីតចាឥឡូវអ៊ំគាត់ងើបទៅបាត់ហើយគាត់មកវិញឡើយបងប្អូនទាំងអស់ថ្ងៃនេះម៉ាក់ប៉ាយាយរុនចាធ្វើការអោអើយដេកអោបទៀតនេះ ដេញហើយដេញហើយ បងប្អូនទាំងអស់គ្នាលួចថតប៉ាម៉ាក់គាត់ធ្វើការគេងចិត្តគ្នាចាអ៊ំហូនធ្លាក់អ៊ំហូនណាម៉ាក់ ទេ ណែសល់ខាងប៉ាច្រើនណាស់ណែ មើលមក អីយឺអូកែងហ្នឹងលេងកែងហើយ លេងកាយអាអូវាកាយ លេងកែងហើយ។